អគ្គសរស្នងការខេត្តកំពង់ធំអស់តំណែងប្រុសស៊ីមួនក្នុងវត្តតារីគួរគឺជាម្សៅលាបខ្លួនទីរក់នឹងកូម៉ាសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសម្រេចផ្អាកការងារលោកឧត្តមសេនីយ៍តូអគ្គសរពីស្នងការនគរបាលខេត្តកំពង់ធំជាបន្តអាសន្ននេះបើតាមបណ្ដាញសារព័ត៌មានTNM TV Online សម្តេចក្រឡាហោមសខេងបានសម្រេចឲ្យលោកឧត្តមសេនីយ៍តូអុកកសលត្រូវមកបង្ហាញខ្លួននៅនាយកដ្ឋានបុគ្គលិករៀងរាល់ម៉ោងធ្វើការដើម្បីរងចាំសម្រេចជាថ្មីជាមួយគ្នានេះសម្តេចក្រឡាហោមសខេងក៏បានប្រគល់ភារកិច្ចជូនលោកឧត្តមសេនីយ៍ត្រីឥតកឹមស្រួនស្នងការរងជាស្នងការស្ដីទីនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំ គួរជម្រាបថាការសម្រេចផ្អាកការងារបណ្ដោះអាសន្នរបស់ស្នងការខេត្តកំពង់ធំធ្វើឡើងបន្ទាប់ពីមួយរយៈពេលចុងក្រោយនេះលោកបានទទួលរងនៅពាក្យបណ្ដឹងមួយ ចំនួន2មន្ត្រីក្រោមអវ៉ាតពាក់ព័ន្ធការដឹកនាំការងារជាមួយគ្នានេះសម្តេចក្រឡាហោមសុខខេងក៏បានសម្រេចទេភារកិច្ចលោកឧត្តមសេនីយ៍ត្រីអឹមសុគឿនពីស្នងការរងទទួលផែនការងារធនធានមនុស្សនៃស្នងការនគរបាលខេត្តកំពង់ធំឲ្យមកបម្រើការងារនៅនាយកដ្ឋានបុគ្គលិកផងដែរ យ៉ាងវិញទៀតលោកសែមបុរាបានគាំទ្រសម្តេចក្រឡាហោមសុខខេងដែលបានផ្អាកការងារចំពោះមន្ត្រីស្នងការខេត្តណាប្រព្រឹត្តខុសក៏សូមសំណូមពរសម្តេចក្រឡាហោមសុខខេងមានចំណាត់ការលោកអែមកសលស្នងការខេត្តកំពង់ចាមចាប់លោកសែមបុរាគ្មានដីការហើយឃុំខ្លួនខុសច្បាប់កាលពីថ្ងៃទី23/6/2022កន្លងទៅខ្ញុំបាទហ៊ានវ៉ាន់ធីពីទូរទស្សន៍អនឡាញ TNM ភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់